វិញពាជ្ញាការកងយុទ្ធពលខេមរៈភូមិន្ទលោកឧត្តមសនីទិយបាញ់អះអាងថាការធ្វើសម្ព័ន្ធយុទ្ធនៀមៀសកម្ពុជាចិននៅពេលនេះគឺជាសញ្ញាមួយបង្ហាញទៅកាន់ពិភពលោកកាន់តែច្បាស់ថាមិត្តភាពដៃថៃកម្ពុជាចិននឹងមិនអាចបរទេសណាបំបែកបានឡើយក្នុងនោះលោកទិយបាញ់ព្រមមានថាកម្ពុជានឹងបដិសេធដាច់ខាតនឹងការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាពីបរទេសណានា រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទ ிய បាញ់លើកឡើងក្នុងពិធីបិទបញ្ចប់សម្ព័ន្ធយុទ្ធនីយមាសកម្ពុជាចិននៅថ្ងៃទី5ខែមេសានេះថាការធ្វើសម្ព័ន្ធយុទ្ធនីយមាសរួមគ្នាក្នុងឆ្នាំ2023នេះបានបង្ហាញដល់ពិភពលោកកាន់តែច្បាស់ថាមិត្តដៃថៃកម្ពុជាចិនគឺកាន់តែរឹងមាំមិនអាចបំបែកបានឡើយហើយនឹងបន្តរៀបចំរាល់កាន់តែខ្លាំងក្លាថែមទៀតទៅថ្ងៃមុខលោកទ ிய បាញ់អះអាងថាស្ថិតក្នុងបប្រតិបត្តិពិភពលោកកំពុងមានបញ្ហាប្រឈម នឹងមានការផ្លាស់ប្ដូរបែបជាកម្ពុជាចិនអាចធ្វើសម្ពាធជាមួយគ្នាបាននោះគឺបង្ហាញយ៉ាងច្បាស់ថាមិត្តភាពកម្ពុជាចិនមានភាពស្អិតរមួតកាន់តែខ្លាំងនឹងរឿងមួមដែលនឹងបំរើផលប្រយោជន៍សម្រាប់កងទ័ពនឹងប្រទេសទាំងពីរកាន់តែស៊ីជម្រៅនឹងគ្រប់ជ្រុងជ្រោយថែមទៀតអកញមវិទ្យាសាស្ត្រកងយុទ្ធពលខេមរៈភូមិន្ទប្រទេសកម្ពុជារូបនេះបញ្ជាក់ថាសមិទ្ធផលនៃការធ្វើសម្ពាធនីមិះកម្ពុជាចិននឹងធ្វើឲ្យដំណាក់តំណងរវាងប្រទេស ទាំងពីរកាន់តែវិវត្តទៅរកភាពកាន់តែប្រសើរឡើងដែលរដ្ឋハភិบาลនៃប្រទេសទាំងពីរបន្តអនុវត្តតាមទស្សនៈរួមគ្នាក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យយោធាកាន់តែស៊ីជម្រៅទៅថ្ងៃអនាគតសមភយុទ្ធនីយមាសកម្ពុជាចិនបានដំឡើងការរយៈពេល20ថ្ងៃនៅមជ្ឈមណ្ឌលវឹកវើកកងរាជអាវុធហត្ថភ្នំជុំសែនរីរីស្ថិតក្នុងភូមិជ្រោកកៅឃុំពៀមស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង ដែលមានកម្លាំងចូលរួមចំនួន2800នាក់ក្នុងនោះកងយុទ្ធពលខេមរៈភូមិន្ទមានចំនួន2700នាក់និងកងតបរំដោះប្រជាជនចិនមានចំនួន257នាក់ផងដែរសមយុទ្ធយោធានៀមាសកម្ពុជាចិនបានចាប់ផ្ដើមជាលើកដំបូងនៅឆ្នាំ2016គណៈសមយុទ្ធយោធាដែលមានឈ្មោះថាឆ្មាំអង្គរដែល ប្រទេសកម្ពុជាតែងធ្វើជាមួយនឹងสหរដ្ឋអាមេរិករៀងរាល់ឆ្នាំចុះរៀងរាល់ចុងឆ្នាំត្រូវបានផ្អាកចាប់តាំងពីឆ្នាំ2017មកការធ្វើសហប្រតិយុទ្ធយោធាสหរដ្ឋអាមេរិកនៅកម្ពុជាមិនត្រឹមតែផ្អាកទេតែបានប្រែទៅជាភាពរក am រកុសនឹងគ្នាថែមទៀតពីព្រោះប្រទេសកម្ពុជាសម្ដែងវិវាទគំនិតអគារដែលជាជំនួយរបស់สหរដ្ឋអាមេរិកនៅមូលដ្ឋានជើងទឹកមូលដ្ឋានបទទើងទឹកកាលពីអំឡុងឆ្នាំ2020កន្លងទៅ ដោយជំនួសមកវិញនៅអាកាជាជំនួយរបស់ចិនដែលកំពុងសាងសង់សពថ្ងៃនេះជំនួសបញ្ហានេះកាលពីដើមខែតូឡាឆ្នាំ2020មន្ត្រីបញ្ជាកោនទៅ Pentagon U.S. សហរដ្ឋអាមេរិកបានសម្ដែងក្តីបារម្ភចំពោះសេចក្តីរាយការណ៍ដែលថាកម្ពុជាវាកំតិចអាកាដែលជាជំនួយរបស់សហរដ្ឋអាមេរិកយ៉ាងខ្លាំងហើយក្នុងសេចក្តីថ្លែងការណ៍ពីមន្ត្រី Pentagon យោធាសហរដ្ឋអាមេរិកបញ្ជាក់ថាការកំទេចអាកាសយានដែលជាចំនួនរបស់សហរដ្ឋអាមេរិកនេះអាចជាប់ពាក់ព័ន្ធនឹងគម្រោងរាជរដ្ឋាភិបាលកម្ពុជាទទួលយកវត្ថុមានយោធាចិនផងដែរកាលពីដើមឆ្នាំ2017ក្រសួងការបរទេសប្រទេសកម្ពុជាបានអះអាងថានឹងផ្អាកធ្វើសម្ភយុទ្ធយោធាឈ្មោះអង្គរជាមួយសហរដ្ឋអាមេរិកនៅឆ្នាំ2017និងឆ្នាំ2018ក្រមហេតុផលថាប្រទេសកម្ពុជាមានញឹកក្នុងការប្រយុទ្ធប្រឆាំងការប្រើប្រាស់និងជួយដូរគ្រឿងញៀននិងការត្រៀមការ កាពីបានដំណើរការរៀបចំការបោះឆ្នោតគុំសង្កាត់និងការបោះឆ្នោតជាតិផងដែរប៉ុន្តែចាប់តាំងពីពេលនោះមកប្រទេសកម្ពុជាបានជំនួសមុខវិញនៅក្នុងការធ្វើសមាជិកយោធានៀមិះជាមួយចិនទៅវិញទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី31ខែមីនាឆ្នាំ2022មេបញ្ជាការកងទ័ពជើងគោកលោកហ៊ុនម៉ាណែតនិងមេបញ្ជាការកងទ័ពជើងគោកជើងគោកចិនលីវជិនលីបាន ចូលហាត់លេខរួមគ្នាលើអនុសាសនានៃការយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទនិងកងទ័ពជើងគោកចិនថែមទៀតគណៈពេលដែលប្រទេសកម្ពុជាបន្តរឹតចំណងមិត្តភាពដៃថៃជាមួយចិនកាន់តែខ្លាំងគេក៏រកឃើញដែរថាប្រទេសកម្ពុជាបានលួចលាក់ពុនយាតិធការកងទ័ពរំដោះប្រជាជនចិនជិត50នាក់ អូចំណានៅប្រទេសកម្ពុជាក្នុងរយៈពេល12ខែបន្តទៅទៀតដោយឥតគិតថ្លៃកាលពីចុងឆ្នាំ2022កន្លងទៅដែលជាមូលហេតុធ្វើឲ្យមានការសង្ស័យការតែខ្លាំងពីវត្តមានកងទ័ពចិននៅកំពង់ផៃរៀមកាន់តែខ្លាំងឡើងខ្លាំងឡើងនៅពេលនេះ ទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី16ខែមីនាឆ្នាំ2023មេដឹកនាំបកកណ្ដាលណាចលោកហ៊ុនសែនអះអាងថាមិនមានវត្តមានកងទ័ពចិននៅកម្ពុជារីមនោះទេហើយអ្នកដែលលើកឡើងបែបនេះគឺដោយសារតែពួកគេមានចេតនារោគរឿងលោកតែប៉ុណ្ណោះទោះជាបែបនេះក្តីអ្នកតាមដានស្ថានការណ៍កម្ពុជាលោកសុកសុគន្ធធ្លាប់បានលើកឡើងក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីពេលកន្លងតទៅថាវិស័យយោធាប្រទេសកម្ពុជាសប្តាហ៍នេះ ដំណងជាបានផ្សារភ្ជាប់គ្រប់ផ្នែកនៃកងតបទាំងអស់ជាមួយចិនរួចអស់ទៅហើយក្រៅប្រទេសកម្ពុជាចោះអនុស្សារណៈនៃការយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការរវាងកងតបជើងគោកនិងកងកងយោធពលខេមរៈភូមិន្ទនឹងកងតបជើងគោកចិនកាលពីដើមខែមេសាឆ្នាំ2022កន្លងទៅនោះកាលពីចុងឆ្នាំ2020រដ្ឋមន្ត្រីក្រសួងការទូតសហរដ្ឋអាមេរិកលោក Mock Esther បានលើកឡើងក្នុង ឯកពិភាក្សាមួយដែលរៀបចំដោយវិជាសាស្រ្តអន្តរជាតិសម្រាប់ការសិក្សាយុទ្ធសាសថាប្រទេសកម្ពុជាមិនត្រូវនៅក្រោមឥទ្ធិពលចិនដែលនឹងនាំឲ្យបាត់អធិបតេយ្យជាតិនិងឯករាជ្យភាពរបស់ខ្លួននោះទេ